បាទតកតងទៅនឹងរឿងការអភិវឌ្ឍសេដ្ឋកិច្ចខ្មែរនៅក្នុងឆ្នាំ2025នឹងគឺមានស្ថាប័នជាច្រើននឹងគឺបានព្យាករខុសៗគ្នានៅក្នុងឆ្នាំក្រោយនឹងហើយប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកនឹងជាប់ឆ្នោតថ្មីហើយគេរំពឹងថាអ្វីៗនឹងអាចមានការប្រែប្រួលចំពោះការព្យាករកំណើនសេដ្ឋកិច្ចខ្មែរយើងដោយសារតែប្រទេសកម្ពុជានឹងគឺបើសិនជាយើងនិយាយពីពាណិជ្ជកម្មឬក៏ទីផ្សារគឺយើងពឹងលើសហរដ្ឋអាមេរិកនឹងគឺច្រើនហើយការវិនិយោគយើងមិនសូវមានទេនៅក្នុងប្រទេសកម្ពុជាប៉ុន្តែនៅពេលចំពោះមុខនឹងទាំងរដ្ឋាភិបាលកម្ពុជានិងសហរដ្ឋអាមេរិកនឹងគឺនឹងផ្ដោតយកចិត្តទុកដាក់ខ្លាំងលើការបង្កើនទំហំពាណិជ្ជកម្មនៅក្នុងទីផ្សារសហរដ្ឋអាមេរិកហើយនឹងការទាក់ទាញនៃការវិនិយោគពីសហរដ្ឋអាមេរិកនឹងមកប្រទេសកម្ពុជាបើសិនជាយើងមើលមួយជ្រុងការព្យាកររបស់ស្ថាប័នធំៗទាំង4នៅក្នុងឆ្នាំ2025នឹងគឺមានធនាគារអវរាស៊ីនឹងគេព្យាករថានៅក្នុងឆ្នាំ2025នឹងអាចកើន 6% ប៉ុន្តែធនាគារពិភពលោកគឺគេថាអាចនឹងកើន 6.1%ប៉ុន្តែមូលធិរូបិយវត្ថុអន្តរជាតិគឺនឹងកើនខ្ទង់ 5.8% ហើយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងអាចកើនដល់ 6.3% នៅក្នុងឆ្នាំ2025ប៉ុន្តែបើសិនជាយើងមើលនៅក្នុងឆ្នាំ2025នោះគឺយើងនៅក្នុងកំណើនសេដ្ឋកិច្ចនោះគឺក៏រង្វង់ 5.8% ទៅ 6.3% ប៉ុន្តែនៅក្នុងអាណត្តិដែលលោក Trump ជាប់ឆ្នោតកាលពីកំឡុងឆ្នាំ2017ដល់ឆ្នាំ2020នោះគឺកំណើនសេដ្ឋកិច្ចខ្មែរយើងនោះគឺមានរង្វង់7ទៅ 7.5% ហ្នឹងណាអញ្ចឹងវាលើពេលចំពោះមុខការព្យាករណ៍ក្នុងឆ្នាំ2025ហ្នឹងបើសិនយើងបដោតលើចំណុច2ធំដែលយើងយកមកនិយាយគឺរឿងពាណិជ្ជកម្មហើយនិងការវិនិយោគបើសិនជាយើងមើលនៅក្នុងពាណិជ្ជកម្មខ្មែរយើងគឺការនាំចេញទៅក្នុងទីផ្សារសហរដ្ឋអាមេរិកនោះគឺកើនឡើងជាបន្តបន្ទាប់ហ្នឹងទោះជាគិតតាមចាប់តាំងពីឆ្នាំយើងចូល WTO មកហើយនៅពេលចំពោះមុខហ្នឹងគឺការនាំចេញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកហ្នឹងគឺនៅក្នុងឆ្នាំ2023ខ្ទង់ 11.5 ពាន់លានដុល្លារហើយនៅឆ្នាំ2022ហ្នឹងកាលពីឆ្នាំមានរង្វង់ 12.2 ពាន់លានដុល្លារអញ្ចឹងវារង្វង់ជាង 10 ពាន់លានដុល្លារក្នុងទីផ្សារសហរដ្ឋអាមេរិកហើយយើងនាំចេញភាគច្រើនគឺយើងនាំចេញកាបូបសម្លៀកបំពាក់ផលិតផលកាត់ដេរសម្លៀកបំពាក់កង់ហើយនិងកគឺជាផលិតផលមួយដែលយើងនាំចេញទៅក្នុងទីផ្សារសហរដ្ឋអាមេរិកហ្នឹងគឺច្រើនជាងគេហើយដើម្បីដោះស្រាយនៃកំណើនពាណិជ្ជកម្មក្នុងទីផ្សារសហរដ្ឋអាមេរិកហ្នឹងគឺក្រសួងពាក់ព័ន្ធជាពិសេសហ្នឹងក្រសួងការងារនិងបណ្ដុំបណ្ដាលជីវៈហ្នឹងគឺបានដោះស្រាយបញ្ហាប្រឈមតាក់ទងទៅនឹងការពីសិទ្ធិកម្មករហើយនិងដើម្បីបំពេញចិត្តអ្នកបញ្ជាទិញនៅក្នុងសហរដ្ឋអាមេរិកអញ្ចឹងបានជាទាំងអស់នេះគឺជាការបើកចំហទីផ្សារហ្នឹងកាន់តែប្រសើរជាងមុនហើយរយៈការកន្លងមកហ្នឹងគឺយើងមើលពីរឿងការតវ៉ាផ្សេងៗហ្នឹងគឺមិនសូវកើតមានអញ្ចឹងបានជាប្រទេសកម្ពុជានឹងអាចស្វែងរកឱកាសទីផ្សារនៅក្នុងទីផ្សារសហរដ្ឋអាមេរិកហ្នឹងកាន់តែប្រសើរតាមរយៈយន្តការនៃការដោះស្រាយការគាំពារសិទ្ធិរបស់កម្មករដើម្បីបំពេញចិត្តអ្នកវិជាទិញនៅក្នុងទីផ្សារសហរដ្ឋអាមេរិកហើយយើងមើលចំណុចមួយទៀតគឺការវិនិយោគនៅក្នុងប្រទេសកម្ពុជាហ្នឹងបើសិនជាយើងមើលក្នុងរយៈពេលពីឆ្នាំ1994ដល់ឆ្នាំ2022នោះគឺការវិនិយោគសហរដ្ឋអាមេរិកនោះគឺមានខ្ទង់$1,400,000,000សហរដ្ឋអាមេរិកបាទហើយគាត់វិនិយោគផ្នែកទេសចរផ្នែកសំណង់ផ្នែកកសិកម្មផ្នែកផលិតកម្មនោះគឺយើងគឺសហរដ្ឋអាមេរិកគឺផលិតច្រើនហើយនៅពេលចំពោះមុខនោះគឺមានការវិនិយោគខ្លះដែរដូចជាក្រុមហ៊ុនប្រេងឥន្ធនៈកាតិច Chevron ឬក៏ Coca-Cola ឬក៏ Ford អីនោះ Norbridge អីនោះគឺជាការវិនិយោគរបស់សហរដ្ឋអាមេរិកនៅក្នុងទីផ្សារនៅក្នុងប្រទេសកម្ពុជាហើយក៏មាន brand ល្បីល្បីពីសហរដ្ឋអាមេរិកនោះក៏កំពុងវិនិយោគនៅក្នុងប្រទេសកម្ពុជាដែរដូចជា Starbucks, KFC, King Burger,
Domino អីជាដើមនោះគឺជាក្រុមហ៊ុនសហរដ្ឋអាមេរិកកំពុងតែមកហើយដោយសារតែប្រទេសកម្ពុជានោះក៏បានចុះកិច្ចព្រមព្រៀងហៅថាវិនិយោគជាមួយសហរដ្ឋអាមេរិកដែរប៉ុន្តែយើងមិនទាន់ឈានដល់ការអនុវត្តទេអញ្ចឹងហើយបានជារយៈកាលកន្លងមកនោះយើងឃើញមានប្រមុខរដ្ឋាភិបាលសម្ដេចធិបតីនោះបានជួបទីភ្នាក់ងារអភិវឌ្ឍន៍របស់សហរដ្ឋអាមេរិកដែលយើងហៅកាត់ថា USAID ដើម្បីកកដើម្បីចរចាគ្នានិងស្វែងរកឱកាសដើម្បីហៅអ្នកវិនិយោគសហរដ្ឋអាមេរិកនឹងមកបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជានឹងកាន់តែច្រើនអញ្ចឹងរឿងទាំងអស់នឹងហើយគឺជាប្រទេសកម្ពុជាស្វែងកំពុងស្វាស្វែងរោគវិធីហៅអ្នកវិនិយោគពីសហរដ្ឋអាមេរិកនឹងមកវិនិយោគនៅប្រទេសកម្ពុជាហើយទន្ទឹមនឹងក៏ប្រទេសកម្ពុជានឹងស្វែងរកឱកាសដើម្បីបញ្ជូនតំណែងដើម្បីលក់តំណែងទៅកាន់ទីផ្សារសហរដ្ឋអាមេរិកកាន់តែច្រើនដោយផ្ដោតលើវិស័យកាត់ដេរសម្ភារៈពាក់កង់ឬក៏វិស័យនាំចេញអង្ករឯជាដើមនឹងបាទហើយយើងសង្ឃឹមថានៅក្នុងឆ្នាំ2025ហ្នឹងការព្យាករណ៍នឹងអាចមានកំណើនលើសដោយដែលខាងស្ថាប័នអភិវឌ្ឍន៍នានាកំពុងតែបានព្យាករណ៍ចន្លោះពី 5.8% ទៅ 6.3% ហើយយើងសង្ឃឹមថានឹងការអនុវត្តគោលនយោបាយការបរទេសរវាងកម្ពុជានិងសហរដ្ឋអាមេរិកនឹងអាចជួយទាក់ទាញការវិនិយោគនិងការទំហំរាជកម្មប៉ុន្តែបើសិនយើងមើលនៅក្នុងឆ្នាំ2025កំណើននៅក្នុងវិស័យកសិកម្មគឺមាន 1.1% វិស័យឧស្សាហកម្មគឺមាន 8.6% ហើយវិស័យសេវាកម្មមានកំណើន 5.6% នៅក្នុងឆ្នាំ2025បាទ